ជ្រាបសួរខ្ញុំបាទឈ្មោះមុំសខេនជាអតីតសិស្សនិស្សិតនៃវិទ្យាស្ថានភូមិចៃកទេសគុំភិរិជោសែនស្វាយរៀងរៀនជំនាញរៀនសញ្ញាបត្រជនពោះចៃកទេសជំនាញអគិសនីរយៈពេល2ឆ្នាំហើយខ្ញុំបាទបានប្រឡងបញ្ចប់ការសិក្សានៅឆ្នាំ2019ខ្ញុំបាទបានបញ្ចប់ការសិក្សាថ្នាក់ទី12នៅឆ្នាំ2017បន្ទាប់មកខ្ញុំបានសម្រេចចិត្តមករៀនជំនាញអគិសនីនៃវិទ្យាស្ថានភូមិចៃកទេសភូមិភាគតេជោសែនស្វាយរៀងមកហេតុដែលខ្ញុំមករៀនជំនាញអគិសនីបច្ចេកជំនាញអគិសនីដោយសារខ្ញុំបានមើលឃើញនៅទីផ្សារខាងមុខគេតម្រូវត្រូវការអ្នកបច្ចេកទេសហើយក្រុមគ្រួសាររបស់ខ្ញុំបាទក៏បានជំរុញឲ្យខ្ញុំមករៀនអគិសនីនៅកំឡុងឆ្នាំដែលខ្ញុំមករៀនជំនាញអគិសនីរយៈពេល2ឆ្នាំនេះខ្ញុំទទួលបាននៅចំណេះដឹងជំនាញទាំងទ្រឹស្ដីនិងការអនុវត្តហើយនៅម៉ោងការអនុវត្តនៅវិទ្យាស្ថានមានសម្ភារៈគ្រប់គ្រាន់និងមានរោងជាងសម្រាប់ឲ្យសិស្សអនុវត្តនៅម៉ោងសិក្សាបន្ទាប់ពីដែលខ្ញុំបានរៀនជំនាញអគិសនីបញ្ចប់ខ្ញុំបាទបានមានការងារធ្វើដោយខ្លួនឯងដើរម៉ៅភ្លើងម៉ៅកាមេរ៉ាម៉ៅសិនជាតាមគ្រឿងឋានឬហាងផ្សេងផ្សេងដោយដែលខ្ញុំកំពុងតែអនុវត្តនៅតបណ្ដាញអគិសនីនៅ KP Computer ក្នុងខេត្តស្វាយរៀងមានវាសនាជួបសុខដូចគេមានម៉ែមានពុកឲ្យក្តីសុខមួយផ្លែតក៏ប្រែទុករាប់រយលានអងទ្វេគ្មានទុកណាប្រដូចបានម៉ែអ្នកមានគុណរងទុកធ្ងន់គ្មានអ្វីប្រៀបផ្ទឹមអូនធ្លាប់ឃើញស្នាមញញឹមម៉ែចិញ្ចឹមរូបកូនគ្រប់ប្រាទូបីនឿយហត់សូខំមត់ឲ្យកូនបានរៀនពេលនេះកូនមិននឹកស្មានម៉ែមានជំងឺខ្មោចចូលម៉ែធ្លាប់មើលតែបងពីឲ្យកូនគេងលក់បែកត្រូវរកគ្រូមានឈ្មោះជាខ្មោចដេរឆានកូននៅស្រុកគេខំប្រឹងរៀនមិនដែលខានសង្ឃឹមថ្ងៃណាមួយកូនបាននឹងសាងក្តីសុខជូនពេលដែលខ្ញុំមកការបាន3ខែខ្ញុំទទួលបានប្រាក់កម្រៃជាមធ្យម4ទៅ500ក្នុងមួយខែហើយលុយដែលខ្ញុំរកបាននេះខ្ញុំបានទៅជួយគិតគង់ក្រុមគ្រួសាររបស់ខ្ញុំហើយបានបដមួយចំណាយទៀតឲ្យប្អូនរបស់ខ្ញុំបន្តការសិក្សាទៅមុខទៀតបាទជាចុងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណដល់ឪពុកម្ដាយរបស់ខ្ញុំបាទដែលបានជំរុញឲ្យខ្ញុំមករៀនជំនាញអគិសនីហើយជាពិសេសនោះខ្ញុំក៏សូមអរគុណដល់លោកគ្រូអ្នកគ្រូដែលជួយបង្ហាត់បង្រៀនខ្ញុំបាទឲ្យមានជំនាញពិតនិងចំណេះដឹងដើម្បីប្រកបមុខរបរប្រចាំថ្ងៃខ្ញុំបាទសូមสนับสนุนដល់សិស្សប្អូនសិស្សានុសិស្សទាំងអស់ដែលបានបញ្ចប់ថ្នាក់ទី9និងថ្នាក់ទី12ក្នុងឆ្នាំថ្មីខាងមុខនេះសូមឲ្យងាកមករៀនជំនាញបច្ចេកទេសនៅវិទ្យាស្ថានភូមិបច្ចេកទេសភូមិភាគតេជោសែនស្វាយរៀងទាំងអស់គ្នាពីព្រោះជំនាញបច្ចេកទេសកំពុងតែមានទីផ្សារនិងតម្រូវការជាខ្លាំងនៅពេលបច្ចុប្បន្ននិងថ្ងៃខាងមុខសូមអរគុណ
ทีเวชจำเนียนปัจจิบัตประสาท